ូមចុចចុចពាក្យ Subscribe ម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីៗពី Channel Vannak RC Official សូមអរគុណ